ាទប្រពៃណីជាច្រើនបានអភិរក្សនិងពង្រីកមកដល់ពេលនេះខេត្តត្រវីងបានធ្វើសំណុំរឿងអភិរក្សច្រើនរូបភាពសិល្បៈប្រជាប្រិយពិធីបុណ្យប្រពៃណីខ្មែរក្នុងនោះមានសិល្បៈពីរប្រភេទនិងពិធីបុណ្យមួយបានក្រសួងវប្បធម៌កីឡានិងទេសចរទទួលស្គាល់ជាបេតិកភណ្ឌវប្បធម៌អរូបីថ្នាក់ជាតិក្នុងខ្លឹមសារបទសម្ភាសន៍សិល្បករឆ្នាំគឹមងិនក្រុមរដ្ឋស្មីប្រទីបខេត្តត្រវីងលោកសឹងកៅថាំងមហាវិទ្យាល័យភាសាវប្បធម៌សិល្បៈខ្មែរណាំបរនៃសាកលវិទ្យាល័យត្រវីងនិងសិប្បករតៃកេននៅឃុំតឹងហេបស្រុកត្រាគូខេត្តត្រវីងនិងបំភ្លឺច្បាស់ជាងនៅការអភិវឌ្ឍលេខធ្លោជាសន្សឹមសន្សឹមរបស់សិល្បៈខ្មែរបាទអាចារ្យបឋមសូមអរគុណលោកគ្រូទាំងនេះរូបដែលបានចំណាយពេលចូលរួមកម្មវិធីជាមួយយើងខ្ញុំបាទហើយសូមជម្រាបសិល្បករឆ្នាំគឹមងិនគឺថាមិនដែរឆ្នាំចិត្តចិត្តនេះក្រៅពីសកម្មភាពសម្ដែងរបស់ក្រុមជំនាញទាំងឡាយគឺថាចលនាសិល្បៈមហាជននៅតាមភូមិស្រុកតាមវត្តអារាមក៏បានបង្កើតឡើងនិងបន្តសកម្មភាពលោកមានចំណាប់អារម្មណ៍អ្វីពីភារកិច្ចក៏ដូចជាទូនាទីរបស់សិល្បករសិល្បករនេះដែលនៅតាមវត្តភូមិស្រុកចូលបមហាជននឹងមានចូលតាមវត្តអារាមនៅក្នុងសាលារៀនទៅតាមគុំចុកគឺថាបើតាមខ្ញុំឃើញនោះវាគឺថាការរីកចម្រើនរបស់សិល្បៈមហាជននោះវាតាមមានការលូតលាស់ច្រើនណាស់ទី2ទៀតគឺថាទូនាទីរបស់បងប្អូនដែលជាប្រធានក្រុមក្រុមរបាំនៅបណ្ដាវត្តអារាមនៅគុំស្រុកគឺថាបងប្អូននោះមានទី1តាមខ្ញុំយកឃើញថាបងប្អូននោះមានអរងមួយដែលចង់តែរសាននូវសម្បត្តិវប្បធម៌ផ្នែកសិល្បៈរបស់ខ្មែរយើងទី2ទៀតគឺថាចង់អភិរក្សនៅអភិវឌ្ឍនូវសិល្បៈនេះឲ្យវាមានការរីកចម្រើនដែលជាស្នាដៃដូនតាយើងសល់ទុកមកកតានៅព្រះអង្គហើយគឺថាដែលធ្វើរួមចំណែកក្នុងការជំរុញសិល្បៈរបស់ខ្មែរយើងថាដូចជាបណ្ដាខេត្តទាំងអស់ដែលមានប្រជាជនខ្មែរនឹងវាតែងតែមានសិល្បៈហើយសិល្បៈនឹងវាគឺថាមានការរីកចម្រើនការរីកចម្រើនយ៉ាងច្រើនហើយនឹងឃើញថាបណ្ដាខេត្តមួយវាមានអរិញប្រភេទសិល្បៈមានដល់លេឧទាហរណ៍ថានៅឯទីយីងគឺថាគេពង្រឹងនូវសិល្បៈនូវរបាំចម្រៀងច្រើនហើយបើទៅសុខតាំងគឺថាពលមានផ្នែកប្រភេទសិល្បៈគឺថារបាំយ៉ាក់រងហើយបើយើងមើលទៅខាងអង្គការវិញគឺគេកំពុងតែពង្រឹងនូវរឿងនូវប្រភេទសិល្បៈយីកេបាទសូមអរគុណសិល្បករឆ្នាំគឹមងិនតាំងពីពេលបង្កើតមកដល់ពេលនេះគឺថាសកលវិទ្យាល័យតាវិញរបស់យើងក៏បានរដ្ឋាភិបាលបង្កលនៅភារកិច្ចបណ្ដុះបណ្ដាលពិសេសអំពីភាសាវប្បធម៌និងសិល្បៈខ្មែរនៅបងសូមជម្រាបលោកថាសឹងកៅថាំងដោយឡែកអំពីវិស័យវប្បធម៌សិល្បៈវិញគឺថាសាលាបាននឹងកំពុងអនុវត្តភារកិច្ចបណ្ដុះបណ្ដាលយ៉ាងណាដែរចាប់ផ្ដើមពីឆ្នាំ2012ដែលសកលវិទ្យាល័យត្រវីងយើងខ្ញុំបណ្ដុះបណ្ដាលនៅវគ្គសម្ដែងឧបករណ៍ភ្លេងបុរាណខ្មែរនេះឃើញថាមានសម្រាប់ជោគជ័យនេះគឺបានឆ្នាំ2012រួចឆ្នាំ2013ដែលសាស្ត្រាចារ្យនៅសកលវិទ្យាល័យត្រវីងក៏បានសម្រាប់ការនៅការរៀនសូត្ររួចនិស្សិតដែលបញ្ចប់ថ្នាក់នឹងគេក៏បាននៅសកម្មភាពក្រុមសិល្បៈនានានៅក្នុងតំបន់វារៀបតលេកូឡុងយើងនឹងដូចជាក្រុមសិល្បៈកាម៉ៅហ្នឹងក៏បានជ្រើសរើសដោយថានិស្សិតដែលឆ្នើមនឹងយកទៅដើម្បីយើងបន្តនៅសកម្មភាពឆ្នាំ2013ដែលនិស្សិតដែលសម្រេចនៅ
ការបណ្ដុះបណ្ដាលហ្នឹងយើងខ្ញុំនៅសាកលវិទ្យាល័យត្រវែងក៏មានដូចថាគណៈចាងវាងសាលាហ្នឹងក៏ជ្រើសរើសមកតែនិស្សិតឆ្នើមសម្រាប់នៅការបណ្ដុះបណ្ដាលមានលទ្ធផលល្អហ្នឹងជ្រើសមកដើម្បីយើងបន្តការបណ្ដុះបណ្ដាលទៅចំនួនក្រោយទៀតក្រៅពីនោះយើងខ្ញុំក៏ស្រាវជ្រាវបន្ថែមនៅឧបករណ៍ភ្លេងដែលបុរាណកំពុងតែមានថាមានការបាត់បង់ហ្នឹងយើងស្រាវជ្រាវមកដើម្បីឲ្យនិស្សិតបញ្ញវន្តចំនួនក្រោយហ្នឹងគេខំរក្សាគេថែបន្តទៀតក៏ដូចជាយើងឃើញថាសប្តាហ៍ហ្នឹងក៏បានអញ្ជើញនៅសិប្បករដែលនៅស្រុកជាមួយចំនួនដែលកាត់មានវ័យចំណាស់ហ្នឹងកាត់តាសំឡេងខាងឧបករណ៍ភ្លេងដូចជាចាប៉ីដងវែងហ្នឹងស្លារៀនក៏បានអញ្ជើញកាត់មកដើម្បីជួយបំពេញបន្ថែមនៅវិជាខាងដូចថាឧបករណ៍ភ្លេងពិសេសនេះបាទសូមអរគុណលោកសឿនកាប់ខាងសប្តាហ៍ខែត្រូវមានរបស់យើងមាន3រូបភាពសិល្បៈវប្បធម៌ខ្មែរដែលបានទទួលស្គាល់ជាបេតិកភណ្ឌអន្តរជាតិហើយក្នុងនោះមានចម្រៀងចាប៉ីផងដែរអសង្ហេសិល្បៈនេះក៏បានសកលវិទ្យាល័យទៅវិញបើកថ្នាក់បង្កើតបង្រៀនដើម្បីបន្តរក្សានិងពង្រីកបានតែជំរាបលោកថៃកេតតែលោកមានការវិតម្លៃយ៉ាងណាអំពីការទទួលយករបស់នេះមកវិញរបស់យើងចំពោះសិល្បៈចម្រៀងចាប៉ីនេះបាទបងប្អូនគេខំគេចាត់ទុកថាគ្រឿងសូត្រហើយគេឃើញថាមានតម្លៃដូចថាទុកប្រឡងដូចយូរមានអត់ហើយមានកម្មវិធីបន់យ៉ាងដូចថាបន់ពុទ្ធិប្រសាទបន់កថាណោះគេរយយើងហើយយើងនឹងថាយើងមានប្រព័ន្ធហ្នឹងវាចាជីកមួយយ៉ាងដែរចឹងហើយបងប្អូនឃើញចឹងគេតែមានចាត់ចង្វៀនហើយដល់គ្រប់ប្រសងនឹងថារត់ណាបានពុយយុគទុនអុយបងប្អូនហ្នឹងតូរៀនទៀតអានឹងថាយើងមានកម្លាំងមានកម្លាំងណាហើយដល់ពេលទៅថ្ងៃបើខ្វាក់ណាបើខ្វាក់រៀនណាតែខ្ញុំនឹងមានអារម្មណ៍រំភើបក្នុងចិត្តចឹងគេថាអូយើងរៀនហ្នឹងហើយទីបំផុតយើងមានតម្លៃណាមិនមែននោះខេតយន្តយើងទេនោះខេតកម៉ៅនោះខេតហូយ៉ាងទៀងយ៉ាងគ្រប់នោះគេមករៀនហ្នឹងបងបើនេះថាយើងខំរៀនគេយកបានទូគេទៅស្រុកគេហៅថាគេបន្តគេបន្តហើយថ្ងៃក្រោយហ្នឹងក៏មានមានខេតយន្តនោះគេវាឆ្លាញ់មកមាននិស័យមករៀនទៀតបាទសូមអរគុណលោកថាកែនអ្នកឱកាសបុណ្យចូលឆ្នាំថ្មីកម្មវិធីទូរទស្សន៍ភាសាខ្មែរនៃប៉ុស្តិ៍ទូរទស្សន៍ VTV5 តៃណាំបូក៏បានថតនៅកម្មវិធីលក្ខណៈភូមិស្រុកក្នុងនោះមានការចូលរួមសម្ដែងរបស់សិប្បករថាត់កេតអំពីចម្រៀងចាប៉ីនៃឱកាសនេះយើងខ្ញុំសូមអញ្ជើញបងប្អូនទាំង3រូបនិងទស្សនិកជនរួមតាមដានជុំសម្ដែងចម្រៀងចាប៉ីរបស់សិប្បករថាត់កេតក្នុងកម្មវិធីលក្ខណៈភូមិស្រុកសាក់ទៀតទឹកនោះចាប់ងជាមនុស្សស្រីនាមជាសត្វជ្រូកល្អល្អាប្របីប្រជាប្រុសស្រីបានសុខសេរីបវអុញសបាយអីខ្លាំងណាស់ទាំងក្មេងទាំងចាំងណាកាំងស៊ីកោសាក់គ្មានភ័យគ្មានទុកអំបលទេវតាជូនពរឲ្យសុខរៀងរាល់ទាំងមនុស្សសកលរៀងរាល់អាត្មាអ
ានការចូលរួមយ៉ាងសកម្មរបស់មិត្តយុវវ័យជាច្រើនរូបក្រៅពីការចូលរួមបណ្ដាក្រុមសិល្បៈអាស្រ័យបណ្ដាអង្គភាពវត្តអារាមចាត់តាំងយុវជនយុវនារីខ្មែរជាច្រើននៅទាំងជិញមុខចាត់តាំងណែនាំបណ្ដាក្បាច់ក្រងប្រពៃណីរបស់ជាតិទៀតផងមិនទុកពេលសម្រាប់ការកំសាន្តផ្សេងផ្សេងបងផាច់គុណតាំងសុភានិងយុវជនទាំងឡាយនេះសុទ្ធតែមករៀនរបាំយក្សរាំយ៉ាងទៀងទាត់ទៅវិញនេះជារូបភាពសិល្បៈរបាំមួយប្រភេទពិសេសរបស់មេមីខ្មែរបានក្រសួងវប្បធម៌កីឡានិងទេសចរទទួលស្គាល់ជាបេតិកភណ្ឌវប្បធម៌អរូបីថ្នាក់ជាតិមានចិត្តស្រឡាញ់ស្រឡាញ់វប្បធម៌ខ្មែរហើយនឹងស្រឡាញ់ក្បាច់ក្បូរតាមចាស់បុរាណឱកាសជាថាឧបគ្រូលោកមកហាត់ដោយកន្លែងលោកកាធ្លាក់ទេវលាដែលមកហាត់ហើយដូច្នោះយើងកូនជាកូនខ្មែរមួយយើងត្រូវទេរសាឲ្យបានវែងឆ្ងាយទៀតចូលចិត្តឧបករណ៍ភ្លេងជាតិសៀងភីងកផឹងបានបដិញ្ញាចិត្តរៀនទិញតាខេនេះជាឧបករណ៍ភ្លេងមួយប្រភេទពិសេសរបស់ខ្មែរអ្នកទិញតាខេគួរតែមានម្រាមដៃរួតរួនដើម្បីក្រឡោះនិងច្របាច់ខ្សែហើយមានតែអ្នកពិតជាស្រឡាញ់ចូលចិត្តនឹងតន្ត្រីប្រជាប្រិយនេះទេតើបាច់មានគ្រប់សេចក្តីព្យាយាមហាត់ពត់និងស្នងវិញដៃពីររបស់យើងត្រូវតែស៊ីច្បាប់នឹងគ្នាដៃមួយនេះច្បាច់កតុងដៃមួយនេះកេះខ្សែត្រូវតែស៊ីច្បាប់គ្នាឧបករណ៍តាខេក្នុងដូរតន្ត្រីភ្លេងការគឺវាជាឧបករណ៍មួយដែលពិបាកជាងគេបំផុតពីបណ្ដាក្រុមភ្លេងក្រុមសិល្បៈនៅតាមភូមិស្រុកអាស្រ័យសិប្បករសិប្បការនីឈួរឈ្មោះចតាំងនិងរក្សាសកម្មភាពនៅវត្តអារាមខ្មែរជាច្រើនជិញមុខបង្កើតនិងរក្សាក្រុមសិល្បៈនេះប្រការនេះបានបង្កជាឱកាសថែមឲ្យមិត្តយុវវ័យចូលរួមរក្សានិងពង្រីកនៅវប្បធម៌សិល្បៈជាតិបង្កើតនៅសិល្បៈនេះដើម្បីឲ្យកុមារាកុមារីរបស់យើងបានដឹងអំពីសិល្បៈខ្មែរយើងនឹងជួយថែរក្សាសិល្បៈខ្មែរយើងឲ្យតែឲ្យនៅគង់វង្សដូចដើមទៀតអពុកម្ដាយក៏ជួយគ្រប់គ្រងគេក៏សប្បាយដូច្នេះដល់ពេលហ្នឹងក៏គេក៏ឲ្យកូនកូនរបស់គេចូលមកហាត់នៅសិល្បៈហ្នឹងជាច្រើនថែមទៀតផងដែរបច្ចុប្បន្នដល់ឡែកតែវត្តស្វាយសៀបចាស់នៅខេត្តត្រវិញមានយុវកុមារយុវជនយុវនារីជាង100នាក់ចូលរួមប្រជុំជីវភាពក្នុងក្រុមសិល្បៈប្រពៃណីនិងក្រុមរបាំជាក្រមការចាប់អារម្មណ៍និងចូលរួមរបស់យុវវ័យជាច្រើនក្នុងក្រុមសិល្បៈនៅតាមភូមិតាមវត្តនានាបានរួមចំណែកយ៉ាងសកម្មចូលក្នុងការពង្រឹងនិងពង្រីកនៅបណ្ដារូបភាពសិល្បៈប្រពៃណីខ្មែរទស្សនិកជនជាទីមេត្រីនៅក្នុងឱកាសបញ្ចូលឆ្នាំថ្មីក្រៅពីបណ្ដាសកម្មភាពជួបជុំសួរសុខទុក្ខភូមិភាគទាំងឡាយនៅទាំងបង្កលក្ខណៈឈរឈ្មោះចាត់តាំងជាសកម្មភាពវប្បធម៌សិល្បៈកីឡាល្បែងប្រជាប្រិយអំណរបញ្ចូលឆ្នាំថ្មីប្រពៃណីជាតិទៀតផងសកម្មភាពទាំងឡាយនេះតែងតែទាក់ទាញបានមានមីខ្មែរចូលរួមយ៉ាងកកពិសេសគឺបណ្ដាសកម្មភាពវប្បធម៌សិល្បៈឆ្នាំនេះសកម្មភាពសិល្បៈសែនសម្បូរបែបហើយបានចាត់តាំងមានរបៀបរៀបរយរួមចំណែកធ្វើឲ្យបរិយាកាសថ្ងៃបុណ្យចូលឆ្នាំកាន់តែពុះពោលនិងពោពេញដោយពណ៌សម្បូរចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរបានប្រព្រឹត្តឡើងតាំងពីថ្ងៃទី14 15 16 ខែមេសាក្រៅពីចាត់តាំងពិធីជប់ជុំសួរសុខទុក្ខភូមិភាគទាំងឡាយនៅវិរៀបទន្លេគូឡុងនៅថែមទាំងចាត់តាំងច្រើនសកម្មភាពវប្បធម៌សិល្បៈអំណរបង្កលក្ខណៈឲ្យមានមីខ្មែរសប្បាយទទួលឆ្នាំថ្មីពិសេសឆ្នាំ
ណបបញ្ចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរអាស្រ័យគណៈកម្មាធិការជនជាតិសហការនិងគណៈកម្មាធិការប្រជាជនក្រុមគឹងធ្វើចាត់តាំងឡើងទីជួបជុំឆ្នាំនេះវាអស្ចារ្យណាស់គឺក្រុមអត់ទៅថាមានការចូលរួមរបស់នាយករដ្ឋមន្ត្រីចូលមកសាសនាពុទ្ធជាមួយបងប្អូនប្រជាជនខ្មែរយើងនៅគ្រប់ទីឋានដែលនៅដែលនៃសន្តិទលីមីកងយើងនេះជាពិសេសគឺការរៀបចំសិល្បៈកំដរក្នុងកម្មវិធីជួបជុំឃើញថាឃើញប្រវត្តិទៅយ៉ាងល្អហើយបានជារលូនធ្វើឲ្យបងប្អូនចូលរួមនឹងមានការរីករាយសប្បាយស្វាគមន៍បញ្ចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរបណ្ដាអង្គភាពភូមិភាពដែលមានមេមីខ្មែររត់ដឹកកកបានចាត់តាំងច្រើនសកម្មភាពវប្បធម៌សិល្បៈនេះជាកម្មវិធីសិល្បៈអបអរបញ្ចូលឆ្នាំថ្មីប្រពៃណីជាតិអាស្រ័យសកលវិទ្យាល័យត្រវិញចាប់តាំងឡើងកាលពីជប់ថ្ងៃទី10ខែមេសាឆ្នាំ2019មាន13ឈុតសិល្បៈពិសេសពិសេសរួមមានប្រគំឧបករណ៍ភ្លេងប្រពៃណីរបាំបុរាណរបាំប្រជាប្រិយអាស្រ័យនិស្សិតមហាវិទ្យាល័យភាសាវប្បធម៌សិល្បៈខ្មែរណាំបងនិស្សិតកម្ពុជាដែលកំពុងតែរៀនសូត្រនៅក្នុងសាលានិងបណ្ដាអង្គភាពរបស់សាលាបានស្ដែងឡើងនៅផ្ទាំងទស្សនីយភាពសិល្បៈធ្វើឲ្យសម្បូរបែបនៅបរិយាកាសថ្ងៃបុណ្យប្រពៃណីកាន់តែអលារិកនិងសប្បាយរីករាយមានអារម្មណ៍សប្បាយរំភើបចង់ឡើងបង្ហាញអំពីវប្បធម៌និងចង្វាក់រាំច្រៀងរបស់ខ្មែរយើងអូនចង់ឲ្យសាលាបងអូនចាត់តាំងបានច្រើនដងទៀតដើម្បីអូនបានបង្ហាញថែមច្រើនអំពីច្រៀងរាំរបស់ខ្មែរយើងមហោស្រពចម្រៀងរបស់តន្ត្រីខ្មែរណាំបងជាព្រឹត្តិការណ៍វប្បធម៌សិល្បៈអំណោបញ្ចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំកុលអក្សរនេះជាមហោស្រពបានចាត់តាំងឡើងតាមទ្រង់ទ្រាយដំបូងដោយមានឈុតឆាកនិងអ្នកចូលរួមច្រើនបំផុតតាំងពីមុនមកឈុតឆាកប្រឡងនៅក្នុងមហោស្រពមានលក្ខណៈថ្មីច្រើនបញ្ចូលបានបំណងមនោសញ្ចេតនាចូលក្នុងវណ្ណកម្មជួយថែមបទពិសោធន៍ក្នុងការអភិវឌ្ឍចលនាវប្បធម៌សិល្បៈខ្មែរនេះជាទីកន្លែងមួយដែលយើងពំនាំមកនៅអ្វីដែលអ្នកនិពន្ធនីមួយមួយក៏ដូចជាសិល្បករសិល្បករនីនីមួយមួយក៏ដូចជាសិល្បករសិល្បករនីនីមួយមួយដែលពំនាំយកមកហើយរួមគ្នានឹងអភិរក្សនិងពង្រីកនៅខឿនវប្បធម៌សិល្បៈរបស់ជនរួមជាតិខ្មែរយើងមួយថ្ងៃកាន់តែរីកចម្រើនការចាត់តាំងបណ្ដាសកម្មភាពវប្បធម៌សិល្បៈអំឡុងពិធីបុណ្យទានបុណ្យប្រពៃណីមានអត្ថន័យយ៉ាងច្រើនបង្កើនលក្ខណៈឲ្យមានមីងខ្មែរក៏ដូចជាជនជាតិទាំងឡាយចូលច្បាស់ជាងអំពីអត្តសញ្ញាណវប្បធម៌ខ្មែរទ្រង់ទ្រាយនិងកាលកៈចាត់តាំងអាចផ្សេងគ្នាប៉ុន្តែសកម្មភាពវប្បធម៌សិល្បៈទាំងនេះបានរួមចំណែកបង្កើតទៅជាបរិយាកាសយ៉ាងរស់រវើកសប្បាយរីករាយឲ្យថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីឆ្នាំកុលអក្សរទស្សនិកជនជាទីមេត្រីកម្មវិធីពិសេសអំណរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំ2019សូមបញ្ចប់តែត្រឹមនេះ
សូមថ្លែងអំណរគុណចំពោះទស្សនិកជនដែលបានយកចិត្តទុកដាក់តាមដានសាជាថ្មីម្ដងទៀតជំនួសមុខឲ្យក្រុមអ្នករៀបរៀងកម្មវិធីសូមប្រសិទ្ធិពរជ័យជូនទស្សនិកជនក្នុងឆ្នាំថ្មីឲ្យជួបតែសេចក្តីសុខសុស្ដីសិរីមង្គលវិបុលសុខគ្រប់ប្រការសូមជម្រាបលាពេលមកដល់ត្រាវិញជារៀងរាល់ឆ្នាំ
នាឱកាសបន្អកអំបុកសំពេះព្រះខែជាប្រពៃណីមានមីងខ្មែរនិងទាំងគិញវ៉ាផងនៅត្រវិញនិងបណ្ដាខេត្តជិតខាងបានប្រមូលគ្នាគ្នាមកទីនេះដើម្បីចូលរួមបណ្ដាសកម្មភាពវប្បធម៌លេងកំសាន្តរឹតចំណងសាមគ្គីភាពជាភេត្រៈចាក់ជីងពីតំបន់ទេសចរគូស្រស់ស្រីយើងខ្ញុំបានមកដល់ផ្ទះលោកខាច់មិនមិនអតីតប្រធានរណសិរ្សមានសុខភូមិវៀតណាមខេត្តប្រាវិចដឹងមុនគោលបំណងរបស់យើងខ្ញុំលោកខាច់មិនមិនបានសន្យាបន្ថែមមិត្តម្នាក់ទៀតក៏ជាយុទ្ធមិត្តរបស់លោកកាលពីសម័យធ្វើបដិវត្តន៍ផងដែរលោកគឺលោកខាច់ទួសំណេះសំណាលជាមួយយើងខ្ញុំលោកទាំងពីរបានរៀបរាប់រឿងជាច្រើននៃបណ្ដាថ្ងៃខែធ្វើសកម្មភាពបដិវត្តន៍នៅមូលដ្ឋានក្រោយពីការបដូរយោបល់ខ្លីមកយើងខ្ញុំបានលោកផឹកមិញមិញណែនាំទៅវត្តតំបងតេចំណោះឃុំដូនចៅស្រុកវៀងហាយខេត្តរវីនេះជាកន្លែងដែលលោកផឹកមិញមិញបួសរៀនមុននេះជាង60ឆ្នាំក៏ជាមូលដ្ឋានចិញ្ចឹមលក្ខបំពួនកម្មាភិបាលបដិពតជាច្រើនដែរក្នុងបណ្ដាឆ្នាំតស៊ូសង្គ្រាមទីឈប់សំចតដំបូងរបស់យើងខ្ញុំនៅឃុំដូនចៅគឺផ្ទះលោកគឹមតុកកែជាប្អូនបង្កើតរបស់អតីតប្រដេជ្ជប្រគុណគឹមតុកជើងមុននេះលោកថាច់មិញមិននិងលោកថាច់តួបានបងប្អូនជាច្រើននៅទីនេះជួយបិទបាំងនិងលាក់បំពួនការជួបជុំទោះជាមានរយៈខ្លីក្តីប៉ុន្តែអ្នកណាក៏ពោពេញដោយក្តីរំភើបដែរបានតែសត្វធំទីកញ្ញាចោតសឹកគេមកបាត់ខ្លួនលោកពីផ្ទះលោកគឹមតុកកាងយើងខ្ញុំបានបន្តដំណើរបន្ថែមប្រហែល3គីឡូម៉ែត្រទៀតគឺដល់វត្តដំបងពេជ្រតាមបណ្ដាចាស់ព្រឹទ្ធាចារ្យឲ្យដឹងវត្តដំបងពេជ្របានកសាងមុននេះជាង300ឆ្នាំក្នុងបណ្ដាដំណាក់កាលប្រវត្តិសាស្ត្រពិសេសដំណាក់កាលឆ្នាំ1960-1975ព្រះសង្ឃនិងពុទ្ធបរិស័ទនៅទីនេះបានរួមចំណែកសកម្មជាច្រើនឲ្យបដិវត្តមកដល់ទីនេះយើងខ្ញុំមិនត្រឹមតែបានឃើញផ្ទាល់ភ្នែកនៅលក្ខណៈល្អស្អាតបរិបូរណ៍នៃព្រះវិហារប៉ុណ្ណោះទេនៅថែមទាំងបានស្ដាប់អំពីការរួមចំណែករបស់ព្រះសង្ឃនិងពុទ្ធបរិស័ទក្នុងការចិញ្ចឹមអ្នកបំពួនកម្មាភិបាលបដិវត្តនៅទីនេះផងនិមិត្តរូបដូចជាអតីតប្រតិជ្ជប្រគុណគឹមញឹមកែននិងប្រតិជ្ជប្រគុណគឹមតុកជើងក្នុងបណ្ដាឆ្នាំតស៊ូសង្គ្រាមវត្តបានជាកណ្ដាលសម្ងាត់ជាច្រើនក្នុងការលះបង្គួនកម្មាភិបាលបដិវត្តលោកគឹមតុកកាជាមនុស្សម្នាក់ក្នុងបណ្ដាអ្នកដែលចូលរួមជាកណ្ដាលនៅក្រមបលាំងព្រះក្នុងព្រះវិហារដើម្បីលះបង្គួនកម្មាភិបាលបដិវត្តឆ្នាំ61ជាគឺជាខ្ញុំទៀតបានតែក្នុងនោះមានខ្ញុំមានគេហៅពូងាយណែហើយគឹមតុកចៅជាកបីអង្គតែជាអង្គបីយប់អញ្ចឹងថ្ងៃយប់ជាគេកន្លែងយប់ស្ងាត់ស្ងាត់ហ្នឹងមុំ12ជ្រៀវហ្នឹងដល់បានជីកមកបីឈប់ហ្នឹងមរវិញនៃដៅធំប្រហែលថាបានន័យថា
ខ្ញុំខាងក្រមនោះបានន័យថាទៅទីរាប់ទៅ2ម៉ែត្រមកបណ្ដោយទៅ2ម៉ែត្របាទព្រមពីដាក់ទៅអូនក្រែមួយបានន័យថាក៏មានជើងណាខ្ញុំបានទៅអត់ជួយជុំមាននារីយូរក្នុងសម្រាប់ហើយរាប់ទៀតបានន័យថាដល់គាត់ជើងទៀតពួនណាជីឃើញជុំក៏មកឲ្យបាល់ដល់ដល់ក្នុងនោះមានប្រកាសដំទុំក៏មានចប់នឹងបើបៃសិតក៏មានចប់នឹងថាថាខ្ញុំនឹងមកគៀមខ្លួននឹងដល់ឯក្រែឆើទេបាត់ខ្ញុំនឹងឃើញទេលោកដេទៅឲ្យបាត់ជុកទៅបាត់បាននោះលែងទុកយ៉ាងហីឧបបាទឆ្នាំ2005វត្តដំបងពេជ្របានទទួលស្គាល់ជាបេតិកភណ្ឌវប្បធម៌ប្រវត្តិសាស្ត្រផ្នែកខេត្តព្រះសង្ឃនិងពុទ្ធបរិស័ទនៅទីនេះបន្តប្របីនេះក៏សាទីសក្ការៈស៊ីវិល័យអភិវឌ្ឍសេដ្ឋកិច្ចសង្គមចាក់ចេញពីវត្តដំបងពេជ្រលោកផៃមិញមិនបន្តនាំជាខ្ញុំទៅជួបនឹងគ្រួសារគោលនយោបាយមួយចំនួននៅលើភូមិសាស្ត្រក៏ដោយលោកផៃមិញមិននិងលោកផៃតួដែរយើងខ្ញុំបានឃើញការផ្លាស់ប្ដូរយ៉ាងច្បាស់នៅតំបន់ស្រុកស្រែដែលសម្បូរទៅដោយប្រពៃណីបដិវត្តន៍នេះបណ្ដាផ្ទះប្រក់ស្លឹកពីមុនឥឡូវត្រូវបានផ្លាស់ដោយបណ្ដាផ្ទះថ្មយ៉ាងមាំទាំទាំងផ្លូវនៅក្នុងភូមិក៏បានក្រាបបេតុងផងដែរបង្កលក្ខណៈងាយស្រួលឲ្យការធ្វើដំណើរទៅមកនិងការដឹកជញ្ជូនកសិផលរបស់មីមីងបានងាយស្រួលមានមីងនៅភូមិដំបងពេះឃុំដូនចៅយើងខ្ញុំបន្តដំណើរទៅឃុំឡុងយិនស្រុកយើងហែកជំនួសឲ្យការធ្វើដំណើរតាមផ្លូវជាតិ53ទៅតាមទិសងូឡាមកឡុងខ្វាងហើយបត់មកដល់ឡុងវិញយើងខ្ញុំសម្រេចចិត្តធ្វើដំណើរមកតាមផ្លូវទិនអាងឆ្លងកំពង់ចំឡងឡាងសាក់ធ្វើដំណើរតាមទិសនេះពីដូនចៅយើងខ្ញុំបង់ពេលតែប្រមាណ30នាទីតែប៉ុណ្ណោះគឺមកដល់ឡុងយិនហើយក្នុងពេលទៅតាមផ្លូវចាស់ត្រូវបង់ពេលដល់ជិត1ម៉ោងកំពុងចម្លងឡើងសាក់ចំណុចភូមិសាស្ត្រស្រុកត្រកូលនិងវៀងហែកឆ្នាំ2014ខេត្តត្រវិញបានវិនិយោគគម្រោងកំពុងចម្លងឡើងសាក់ឆ្លងប្រឡាយខ្វាងចន្ទបូដោយមានចំណុច60តោននៅទីនេះយើងខ្ញុំបានឃើញផ្ទាល់ភ្នែកនៅសកម្មភាពស្ដារប្រឡាយខ្វាងចន្ទបូនេះជាគម្រោងការមួយក្នុងបណ្ដាគម្រោងការសំខាន់នៅតំបន់វិរៀបទលីកូឡុំត្រូវបានផ្សព្វផ្សាយដោយមានទុនវិនិយោគជាង6000តន់លៀនដុល្លារពេលសម្រេចសំណងនេះបណ្ដាកប៉ាល់មានចំណុះពី10000ដល់20000តោននិងបើកបរទៅបណ្ដាខេត្តទាំងអស់នៅតំបន់ទលីហៅរួមចំណែកយ៉ាងធំក្នុងការដឹកជញ្ជូនទំនិញឆ្លងបណ្ដាខេត្តធំៗរបស់ខេត្តតាវិញនិងទីក្រុងកន្ធើក្រន្តែបងពេលប្រមាណ10នាទីឆ្លងកំពង់យើងខ្ញុំបានមកដល់ភូមិសាស្ត្រឃុំឡុងវិញស្រុកយាងហែកចាប់ពីទីនេះយើងខ្ញុំទៅត្រង់ដល់វត្តតលងនៅភូមិតលងឃុំឡុងវិញវត្តតលងបានកសាងនៅឆ្នាំ1816នេះជាវត្តមួយក្នុងបណ្ដាវត្តខ្មែរមានការរួមចំណែកយ៉ាងច្រើនឲ្យបដិវត្តក្នុងសង្គ្រាមទីលើកប្រឆាំងបារាំងនិងអាមេរិកវត្តតលង
តែងតែឈរជួរមុខក្នុងការតស៊ូនយោបាយចលនាកងទ័ពអាស្រ័យហេតុនេះវត្តតែងត្រូវខ្មាំងបាញ់បំផ្លាញជាប្រចាំឆ្នាំ1938-39ឆ្នាំ1967-1968ត្រូវកប៉ាល់អាមេរិកយន្តហោះ D-52 បាញ់បំផ្លាញវត្តហេតុនេះវត្តគ្មាននៅអ្វីទាំងអស់ចាប់ពីព្រះវិហារកុដិសាលារបស់ព្រះសង្ឃក៏មិននៅដែរក្រោយមកឆ្នាំ1974-1975សង្គ្រាមជិតបានបញ្ចប់វត្តត្រូវបានរុះរើនិងកសាងឡើងវិញសង្កត់សាលាឲ្យប្រសង់គង់នៅពង្រីកប្រពៃណីបដិវត្តរបស់បុព្វបុរសក្រោយមកប្រជាជនឡំវិញនិយាយដដែលនិងវិញ្ញាហាយនិយាយរួមបន្តការខិតខំជំនះការលំបាកកសាងភូមិស្រុកជាពិសេសចាប់ពីពេលបង្កើតខេត្តនាឆ្នាំ1992ដោយបានការចាប់អារម្មណ៍របស់បកនឹងរត់ខេត្តត្រវិញបានប្រមូលផ្ដុំប្រភពកម្លាំងជាច្រើនដើម្បីអភិវឌ្ឍសេដ្ឋកិច្ចសង្គមនៅតំបន់យៀងហែអាស្រ័យហេតុនោះប្រជាជនមានបន្ថែមលក្ខណៈងាយស្រួលក្នុងការអភិវឌ្ឍផលិតកម្មលើកកម្ពស់ជីវភាពជាបណ្ដាបណ្ដាមិនណៃរៀងលើកាបាងក្នុងយិនដល់បើយ៉ាងណាថៃដោយតាំងខ្ញុំនិយាយតែឃុំឡុងយិនមួយប៉ុណ្ណោះឥឡូវផ្លាស់ប្ដូរទាំងស្រុងពីផ្លូវជាតិ53កំពុងចម្លងទៅមកមុននេះគ្រួសារជាតិក្រនិងគ្រួសារក្រយ៉ាងច្រើនប៉ុន្តែសប្ដថ្ងៃផ្លាស់ប្ដូរយ៉ាងច្រើនទី2អំពីផ្នែកសេដ្ឋកិច្ចចិញ្ចឹមបង្កងសមុទ្របង្កងទឹកសាបបង្គាបាយបានជាសេដ្ឋកិច្ចបានផ្លាស់ប្ដូរមានគ្រួសារខ្លះធ្វើត្រូវបានរកប៉ុនលៀនអង្គហោឡាទុងកាមៃតៃបាលាបងប្អូននៅតំបន់ស្រុកស្រែឡំវិញវីរភាពយើងខ្ញុំឆ្ពោះទៅមណ្ឌលទេសចរសមុទ្របាដុងចំណុចទីរំខេតជឿនហែមណ្ឌលទេសចរសមុទ្របាដុងចម្ងាយពីទីក្រុងត្រវិញប្រមាណ60គីឡូម៉ែត្រនេះក៏ជាកន្លែងផ្លប់ទ្រាំទ្រនៃការបំផ្លិចបំផ្លាញរបស់ខ្មែរក្នុងសង្គ្រាមប្រឆាំងអាមេរិកផងដែរបច្ចុប្បន្នបាដុងបានរើខ្លួនហើយបានក្លាយជាមណ្ឌលទេសចរដ៏ជោគជ័យរបស់ខេត្តត្រវិញទោះបីគ្មានវាលមុខទឹកស្អាតដូចនៅវងតោញាចាំងក្តីប៉ុន្តែសមុទ្របាដុងកំពុងក្លាយជាមណ្ឌលទេសចរយ៉ាងស្រស់ស្អាតប្រកបដោយលក្ខណៈសាមញ្ញអាកាសធាតុបរិសុទ្ធព្រមជាមួយបណ្ដាជួរដើមស្រល់ដុះតាមមាត់សមុទ្រដ៏សែនមនោរម្យឆ្នាំ2015ខេត្តត្រវិញបានបង្កើតទីរួមខេត្តវៀងហែងរួមមានសង្កាត់1សង្កាត់2និងបណ្ដាឃុំឡុងតងឡុងទូរឿងឡុងវ៉ាទីតាំងយ៉ាងខាងនឹងស្រុកវៀងហែងរួមមាន7អង្គភាពរដ្ឋបាលគឺពីទីរំត្រុកឡុងខាងនិងបណ្ដាឃុំឡុងខាងងូឡាឡុងយិនដុងហែងដូងចៅដូងស្វឹងខេត្តកំពុងបន្តវិនិយោគប្រពុតខនធានដើម្បីអភិវឌ្ឍសេដ្ឋកិច្ចសង្គមនៅភូមិភាគនេះមូលមុខវៀងហែងនិតនេះយើងខ្ញុំបានឃើញច្បាស់នៅការផ្លាស់ប្ដូរធំនៃតំបន់ដីសម្បូរទៅ
ដោយប្រពៃណីបដិវត្តន៍យានហៃបាននឹងកំពុងអភិវឌ្ឍបំពេញរូបរាងជាទីក្រុងមួយថ្មីរបស់ខេត្តត្រាវីបែកពីមនុស្សនិងដំបងដីមាត់សមុទ្រប្រកបដោយសក្តានុភាពយានខ្ញុំបន្តដំណើរឆ្ពោះទៅស្រុកចាគូដែលជាភូមិភាគមួយមានជនរួមជាតិខ្មែររស់នៅច្រើនបំផុតខេត្តត្រាវីសូមអញ្ជើញទស្សនិកជនរួមជាមួយយើងខ្ញុំស្វែងយល់តំបន់ដីនេះក្នុងភាគបន្តនៃប្រជុំព្រឹត្តិការណ៍ចាស់នៅលើតំបន់ដីវីរភាព